សួស្តីអ្នកទាំងអស់គ្នាសម្រាប់ថ្ងៃនេះផងដែរខ្ញុំសូមណែនាំនៅប្រភេទម៉ូទ័របូមទឹកកសិកម្មដែលកំពុងផ្ទុះការគ្រប់គ្រងខ្លាំងចំនួន4ឈុតចែកជូនអ្នកទាំងអស់គ្នាបានដឹងអំពីសមត្ថភាពនិងព័ត៌មានសម្រាប់ផលិតផលសម្រាប់ឈុតទី1គឺជាប្រភេទម៉ូទ័របូមទឹក 12V model TMP 012A01 ជាប្រភេទម៉ូទ័របូមទឹកដែលប្រើភ្លើង DC 12V មានកម្លាំង250វ៉ាត់មានទម្ងន់4.5គីឡូក្រាមប្រើជាមួយនឹងទុយោ 49 mm អាចរុញកម្ពស់ទឹកបានរហូតដល់10ម៉ែត្រនិងអាចបូមជម្រៅទឹកបានរហូតដល់8ម៉ែត្របាននិយាយអំពីសមត្ថភាពក្នុងការបូមទឹកវិញគឺម៉ូទ័រ 12V របស់យើងនឹងអាចបូមបាន7ម៉ែត្រគីបនៅក្នុង1ម៉ោងអាចប្រើជាមួយនឹងផ្ទាំងសូឡាកម្លាំង500វ៉ាត់អាគុយ 12V និងអាចប្រើជាមួយនឹងភ្លើងរដ្ឋបាន។ ឈុតទី2គឺជាម៉ូទ័រ 12V model TMP 012A02 ជាប្រភេទម៉ូទ័របូមទឹកប្រើភ្លើង DC 12V រួមបញ្ចូលជាមួយនឹងផ្ទាំងសូឡា500វ៉ាត់ចំនួន1ផ្ទាំង inverter ចំនួន1និងខ្សែភ្លើងចំនួន10ម៉ែត្រដែលមានកម្លាំង250វ៉ាត់ដូចគ្នានិងមានទម្ងន់4.5គីឡូក្រាមប្រើជាមួយនឹងទុយោ 49 mm អាចរុញកម្ពស់ទឹកបានរហូតដល់10ម៉ែត្រនិងអាចបូមជម្រៅទឹកបានរហូតដល់8ម៉ែត្រហើយបាននិយាយអំពីសមត្ថភាពក្នុងការបូមទឹករបស់វាវិញគឺវាអាចបូមបាន7ម៉ែត្រគីបនៅក្នុង1ម៉ោងអ្វីដែលកាន់តែពិសេសគឺវាអាចប្រើជាមួយនឹងផ្ទាំងសូឡាកម្លាំង500វ៉ាត់អាគុយ 12V និងអាចប្រើជាមួយនឹងភ្លើងរដ្ឋបាន។ ចំពោះឈុតទី3គឺជាប្រភេទម៉ូទ័របូមទឹក 24V model TMP 024B01 គឺជាប្រភេទម៉ូទ័របូមទឹកដែលប្រើភ្លើង DC 24V មានកម្លាំង350វ៉ាត់មានទម្ងន់5.5គីឡូក្រាមប្រើជាមួយនឹងទុយោ 90 mm អាចរុញកម្ពស់ទឹកបាន6ម៉ែត្រនិងអាចបូមទឹកជម្រៅ4ម៉ែត្របានអាចបូមទឹកចន្លោះពី30ទៅ40ម៉ែត្រគីបនៅក្នុង1ម៉ោងអ្វីដែលកាន់តែពិសេសគឺជាប្រភេទម៉ូទ័រដែលអាចប្រើជាមួយនឹងផ្ទាំងសូឡាកម្លាំង500វ៉ាត់អាគុយ 12V និងអាចប្រើជាមួយនឹងភ្លើងរដ្ឋបាន។ ចំពោះឈុតទី4គឺជាប្រភេទម៉ូទ័របូមទឹក 24V model TMP 024B02 គឺជាប្រភេទម៉ូទ័របូមទឹកដែលប្រើភ្លើង DC 24V រួមបញ្ចូលផ្ទាំងសូឡាកម្លាំង500វ៉ាត់ inverter និងខ្សែ10ម៉ែត្រមានកម្លាំង350វ៉ាត់មានទម្ងន់5.5គីឡូក្រាមប្រើជាមួយនឹងទុយោ 90 mm អាចបូមទឹកចន្លោះពី30ទៅ40ម៉ែត្រគីបនៅក្នុង1ម៉ោងអ្វីដែលកាន់តែពិសេសគឺប្រើជាមួយនឹងផ្ទាំងសូឡាកម្លាំង500វ៉ាត់អាគុយ 12V និងអាចប្រើជាមួយនឹងភ្លើងរដ្ឋបាន។ គុណសម្បត្តិដែលអតិថិជនទទួលបានពីខាងក្រុមហ៊ុន GI Service Cambodia គឺក្រុមហ៊ុនមានក្រុមដំឡើងទូទាំងខេត្តក្រុងទូទាំងប្រទេសកម្ពុជាអាចជួយដោះស្រាយរាល់បញ្ហាបានយ៉ាងលឿនបំផុតមានការធានារយៈពេលវែងនិងមានគ្រឿងបន្លាស់គ្រប់គ្រាន់មានក្រុមបច្ចេកទេសនិងជំនាញសម្រាប់ដោះស្រាយបញ្ហាដោយឥតគិតថ្លៃអំឡុងពេលការធានាអ្វីដែលកាន់តែពិសេសគឺលោកអ្នកនឹងទទួលបានទំនុកចិត្តខ្ពស់ពីសេវាកម្មដែលមានបុគ្គលិកប្រកបដោយចំណេះជំនាញលោកអ្នកនឹងទទួលបានការយកចិត្តទុកដាក់ពីសេវាកម្មដែលតែងតែនៅក្បែរលោកអ្នកជានិច្ចនោះគឺសេវាកម្មរបស់ក្រុមហ៊ុន GI Service Cambodia។ អ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះអ្នកទាំងអស់គ្នាមានដឹងដែរអត់ក្រុមហ៊ុន GI Service Cambodia មានការ promotion ដ៏ធំសម្បើមមិនធ្លាប់មានហើយ promotion នោះគឺរាល់អតិថិជនដែលបានទិញផលិតផលម៉ូតូ Solar បូមទឹកពីខាងក្រុមហ៊ុន GI Service Cambodia មិនថាលោកអ្នកជាអតិថិជនចាស់ឬក៏ជាអតិថិជនថ្មីនោះទេលោកអ្នកនឹងទទួលបានការដំឡើងជូនដោយឥតគិតថ្លៃសម្រាប់អតិថិជនទូទាំង25ខេត្តក្រុងក្នុងព្រះរាជាណាចក្រកម្ពុជាសូមកុំឲ្យឱកាសដ៏ល្អនេះកន្លងផុតឲ្យសោះព្រោះរាល់ឡើងចំនួនមានកំណត់សម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ031 205ការ៉េ8សូមអរគុណ។